ទូតសិកជនសាលារាជធានីភ្នំពេញគឺបានបញ្ចេញនៅរថយន្តដើម្បីបាញ់ទឹកនៅតាមសាលារៀនកាត់បន្ថយរលកកម្ដៅដែលប៉ះពាល់ដល់សិស្សានុសិស្សស្របពេលដែលកត្តាអាកាសធាតុកើនឡើងកម្ដៅកាន់តែខ្លាំងសាលារាជធានីភ្នំពេញបានបញ្ចេញនៅរថយន្តទៅសហការជាមួយនឹងបណ្ដាគណៈបញ្ជាការឯកភាពខណ្ឌទាំង14ដើម្បីបាញ់ទឹកតាមតំបន់ងាយរងគ្រោះពិសេសគឺគ្រឹះស្ថានសិក្សានិងសាលាដែលមានសិស្សតូចៗកំពុងរៀនសូត្រហើយលោកឧត្តមសេនីយ៍តូស៊ុំសុខឃឹមស្នងការរងនគរបាលរាជធានីភ្នំពេញទទួលផែនការងារអគិភ័យនិងអាវុធជាតិផ្ទុះបានឲ្យ BTV ដឹងថានៅតាមសាលារៀនមានសិស្សានុសិស្សជាច្រើនកំពុងរៀនសូត្រហើយក្មេងៗជាវ័យដែលងាយទទួលរងគ្រោះដោយឥទ្ធិពលកម្ដៅដែលអាចប៉ះពាល់ដល់សុខភាពដូច្នេះហើយនគរបាលជំនាញបានគិតគូរនិងបញ្ចេញរថយន្តជាច្រើននិងបន្តបន្ទាប់ដើម្បីចុះបាញ់ហើយនឹងកាត់បន្ថយឥទ្ធិពលកម្ដៅបានមួយផ្នែកធំបច្ចុប្បន្ននេះគឺកម្លាំងអគ្គីភ័យរបស់យើងខ្ញុំសរុបទាំងកម្លាំងកិច្ចសន្យា40នាក់ទៀតគឺអគ្គីភ័យយើងខ្ញុំមាន140នាក់បាទគិតទាំងអស់បាទហើយយើងបានបែងចែកជា2វេនគឺថ្ងៃសេះនៅថ្ងៃគូដើម្បីត្រួតសភាពការចំពោះសភាពការដែលយើងធ្វើរាល់ថ្ងៃនេះគឺទី1វិធានការបង្ការឬក៏ទប់ស្កាត់ឲ្យតាន់ពេលពលានៅពេលមានអគ្គីភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋឬក៏រោងចក្រសហគ្រាសនានានៅក្នុងរាជធានីភ្នំពេញបាទនេះគឺយើងត្រៀមបង្ការចប់ជានិច្ចបាទហើយខ្ញុំជម្រាបក្រុមទូទស្សន៍យើងដែរគឺថាអគ្គីភ័យយើងខ្ញុំបានបែងចែកជា7កោដៅបាទទី1គឺនៅនឹងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញយើងនេះទី2គឺនៅនឹងខណ្ឌសៃកៅទី3គឺនៅមុខវត្តបន្ទុំបតីទី4គឺនៅពោសែនជ័យទី5គឺនៅទួលកោកទី5គឺនៅទួលកោកទី6គឺនៅដង្កោទី7គឺនៅសែនសុខបាទអញ្ចឹងរថយន្តរបស់យើងខ្ញុំសរុបទាំងអស់មាន59គ្រឿងដែលមួយគ្រឿងទឹកនឹងបានខាងក្រុមហ៊ុនជប៉ុនផ្ដល់មកឲ្យគឺរថយន្តតូចចល័តសម្រាប់ផ្លូវចង្អៀតដែលរថយន្តធំចូលមិនបានរាល់ថ្ងៃនេះគឺរោគរះនេះឯងព្រំយ៉នដែលព្រាមគាត់អគី01និងក្រុមអគីទាំងអស់គឺត្រៀមប្រចាំការជាប់ជាប្រចាំដោយសារមានការណែនាំផ្ទាល់ពីអាយដាមអគ្គស្នងការរងនិងជាស្នងការរាជភំពេញបច្ចុប្បន្ននេះគឺយើងទៅបាញ់ទឹកទៅតាមគ្រឹះស្ថានសិក្សាដែលមានការជាក់ស្ដែងស្នើសុំពីគណៈជាការអេភិបពីសាលារៀនបាទទៅបាញ់ចាប់តាំងពីម្សិលថ្ងៃហ្នឹងអញ្ចឹងយើងបន្តរហូតនៅពេលណាអាកាសធាតុមានការធ្លាក់ចុះមកវិញបាទឥឡូវនេះយើងកំពុងតែប្រយុទ្ធទៅតាមសាលារៀនទៅតាមគោលការណ៍បាទហើយនេះមិនមែនតែសាលារៀនទេនៅតាមគ្រឹះស្ថានជាក់ស្ដែងដែលមានប្រជាពលរដ្ឋរស់នៅកកកច្រើនតាមការស្នើធំរបស់ប្រជាពលរដ្ឋនៅគណៈជាការអេភិបបាទសូមបញ្ជាក់ដែរថាបច្ចុប្បន្ននេះសាលាបឋមទាំងអស់តែងត្រូវបានទទួលការចោះទៅបាញ់ទឹកជាបន្តបន្ទាប់តាមការស្នើសុំរបស់គណៈគ្រប់គ្រងសាលាឬនៅតាមអាជ្ញាធរមូលដ្ឋានក្នុងនោះដែរគណៈគ្រប់គ្រងសាលាបឋមសិក្សាទាំងអស់ក៏បានប្រើវិធានជាច្រើននៅក្នុងការជួយសម្រួលកាត់បន្ថយកម្ដៅជូនសិស្សានុសិស្សដូចជាការណែនាំឲ្យអាណាព្យាបាលសិស្សត្រូវផ្ដល់កូនកន្សែងសម្រាប់ជ្រលក់ទឹកជូតនិងដបទឹកមួយដបសម្រាប់ផឹកហើយក្នុងនោះសាលាក៏មាននៅទឹកចម្រោះទឹកចម្រោះសម្រាប់សិស្សនឹងបានណែនាំឲ្យសិស្សទទួលទានទឹកឲ្យបានគ្រប់គ្រាន់ទោះជាមិនស្រេកក៏ដោយក្នុងនោះបន្ទប់ក៏មានបំពាក់ដោយកង្ហារជាច្រើនផងដែរបញ្ជានៅរលកកម្ដៅដែលប៉ះពាល់ដល់សិស្សានុសិស្ស